ចាស់ទស្សនវិជ្ជាទីមេត្រីអញ្ញាធននៃសហរដ្ឋអាមេរិកបានរាយការណ៍នៅថ្ងៃពុធសប្តាហ៍នេះថាយ៉ាងហោចណាស់មានមនុស្សចំនួន6នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងករណីភ្លើងឆេះព្រៃនៅក្នុងរដ្ឋហាវ៉ៃនៃសហរដ្ឋអាមេរិកហើយភ្លើងឆេះព្រៃយ៉ាងលឿននេះក៏បានធ្វើឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងស្រុកនៃតំបន់នេះបានលោតចូលទៅក្នុងទឹកសមុទ្រដើម្បីគេចចេញពីអណ្ដាតភ្លើងឆាប់ឆេះយ៉ាងសន្ធោសន្ធៅនិងឆាប់រហ័សមួយនេះផងដែរនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃទី10ខែសីហាឆ្នាំ2023ក្រមមន្ត្រីអាមេរិកនៅថ្ងៃពុធសប្តាហ៍នេះបាននិយាយថាយ៉ាងហោចណាស់មនុស្សចំនួន6នាក់បានស្លាប់នៅក្នុងភ្លើងឆេះព្រៃដែលរាលដាលដល់ទីក្រុងមួយនៃរដ្ឋហាវ៉ៃខណៈដែលអ្នកស្រុកខ្លះបានលោតចូលទៅក្នុងទឹកសមុទ្រដើម្បីគេចចេញពីអណ្ដាតភ្លើងដែលឆាប់ឆេះយ៉ាងលឿននេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហោះទី10ខែសីហាឆ្នាំ2023ឆ្មាំឆ្នេរសមុទ្រអាមេរិកបានជួយសង្គ្រោះមនុស្សជាច្រើនអ្នកចេញពីទឹកខណៈដែលក្រុមសង្គ្រោះបន្ទាន់ត្រូវទប់ទល់នឹងគ្រោះមហន្តរាយដែលទូឡើងដែលគ្មានការប្រមានទុកជាមុនមន្ត្រីប្រចាំតំបន់បានឲ្យដឹងថាមន្ទីរពេទ្យនៅលើកូនកោះមួយនៃរដ្ឋហាវ៉ៃពោពេញទៅដោយអ្នកជំងឺរលាកនិងមនុស្សដែលត្រូវការជួយសង្គ្រោះផ្លូវដង្ហើមទីក្រុងឡាហៃណាដែលជាទីក្រុងទេសចរមានប្រជាជនជាង 12,000 នាក់ស្ថិតនៅភាគពាយ័ព្យនៃកោះមួយដែលកំពុងស្ថិតនៅក្រោមការគំរាមកំហែងពីអណ្ដាតភ្លើងដែលបានបំផ្លាញនូវហេដ្ឋារចនាសម្ព័ន្ធជាច្រើននៅក្នុងទីក្រុងមួយនេះលោកខេណេតហារ៉ាដែលជាមេបញ្ជាការកងទ័ពប្រចាំតំបន់បានឲ្យដឹងថាខ្យល់បក់ខ្លាំងបានរារាំងដល់ប្រតិបត្តិការរបស់ឧត្តមភេកចៈដើម្បីជួយសង្គ្រោះឬពន្លត់ភ្លើងគួរបញ្ជាក់ផងដែរថាភ្លើងឆេះព្រៃនេះបណ្ដាលមកពីលក្ខណៈអាកាសធាតុស្ងួតនិងខ្យល់បក់ខ្លាំងពីព្យុះ Hurricane Dora ដែលមានចម្ងាយរាប់រយគីឡូម៉ែត្រពីភាគខាងត្បូងនៃរដ្ឋ Hawaii